សូមបងប្អូនបានទស្សនាជាមួយនឹងក្រុមកំ pl ាយ CTN ដូចតទៅបាទសូមជ័យបាទអុយចាចាអូណាគេដាំបាយនេះអុយផ្សែងអ្នកច្រឡំអ្នកខ្វៀលឈាមអីមែនទេអ្នកនៅក្បែរវត្តតម្លៃកែយើងហ្នឹងទេនេះមកនេះហើយអូដេកព្រោះដេកឆ្ងល់មកលឿនមកណាអើយអើយអើយតាមពិតខ្ញុំលួចមើលតែឯងយូរហើយឲ្យជួយមើលគ្នាណាហើយមិនដឹងម៉េចណាអារឿងហ្នឹងឯងបានខ្ញុំប្រមាណខែហ្នឹងខ្ញុំដេកមិនលក់សោះថៃគេថាតាក្រូចឯងឥឡូវអត់មានគូតទេព្រោះខ្ញុំដើររកមើលអត់ឃើញទេគូតរកគូតមិនឃើញពីអ្នកពួកម៉ាខ្ញុំអាចចម្រើននោះបាត់គូតដូចគ្នាចំឲ្យហ្នឹងអាណាលួចគូតឃើញតែមុខអាចគូតណាគូតបាទគូតគូតទៅរកឃើញហើយនៅណានៅជាមួយយាយតយនោះខ្ញុំដែលខ្ញុំឡើងទៅឃើញគូលយត້ອຍកបែងបែកកន្លះម៉ែត្របាត់គូលឯងឲ្យលីងទេណែមើលមានគូលឯណាណែអត់មានគូលទេឆ្អឹងទេទេគូលទៅនៅមួយយត້ອຍអស់ហើយតែឯងឲ្យដើរបើលេងចាស់ខ្ញុំរងឲ្យអត់ខ្លាចកូននៅចាំបាយចាំទឹកអីទេយកដើរដើរវីអាព្រោះចំណាស់ហ្នឹងឯងទៅគិតរឿងកូនតែទៀតអីយើងមិនគិតកូនតែកូនវាគិតយើងខ្លាចយើងដើរឆ្ងាយអត់ម៉ៃស៊ីអាអូដាក់ដាក់ខ្យល់កោបកាច់ទួលមានអើអើជួយខ្ញុំអើជួយខ្ញុំមកតាជួយខ្ញុំមកពួកខ្ញុំមកអើអើពួកតាតាពួកតាជួយខ្ញុំតាពួកតាពួកខ្ញុំមកតានេះពួកខ្ញុំមកអើអើអើជួយខ្ញុំមកអើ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 តាតាបាត់ហើយបាត់ហើយឯងខ្លាចតែឯងនៅឯងខ្លាចតែឯងអញមិនខ្លាចបាត់ហើយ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 អេបាត់ហើយបាត់ហើយអើយអើយអត់តែឯងខ្លាចអីណាតាណូអូយអើយស្អីអើយអូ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 យណូណូអូយតែឯងគឺបាបអូខោខ្លីមួយទៀតអមអូហើយអើយអើរឹងស្អីនេះខ្លាចហ៎អត់មានទេអញចាំមកពោះនៅទៀតងើបមកទៀតអើយស្អីនេះអើអើខ្លាចតែពោះជួនសោះណាអូគួយលេងមកមួយឯណាមកទៀតឯងក្មេងក្មេងវានេះមកណាលេងមួយឯងចឹងណាអាហ្នឹងចង្កោចំអ្នកណាគេខ្សោយបែដូងណាអលេងក៏ដឹងថាគេនឹងលេងបានអត់ការលេងហ្នឹងណាចាទង្កាយយើងលេងទៅវាទៅជាមែនគេខឹងគេអីគេញាក់គេខ្លាចគេរត់ចូលឡានភ័យលោតធ្លាក់ទៅលើស្ពានក៏មានណាហ្នឹងមែនហ្នឹងអមអាលេងនេះវាអាចបកឲ្យមានការចិត្តຕົកណាឈប់លេងហ្នឹងចឹងឲ្យគាត់ធ្លាក់ខោវិញទៅអមណាឲ្យណាធ្លាក់ខោវិញនិយាយហ្នឹងទៅណាទៅណាទៅណាមកហៅគាត់ហូបបាយណាអូកូនហៅហូបបាយអមតែហូបបាយតែខ្ញុំហ្នឹងកូនតឯងណាចាគេបាត់ឪពុកអីយូរចឹងចេះមកហៅឪពុកទៅហូបបាយកូនខ្ញុំស្មានទេផ្សាកូនខ្ញុំផ្សាខ្ញុំមកឃើញចាស់ចាស់ខ្ញុំចាំបាត់ខ្ញុំយោច
ទេកូនខ្ញុំដូចសពុតក្នុងភ្នត់អូចាញ់កូនខ្ញុំទេកូនខ្ញុំសពុតក្នុងដីហ្មងវាវាលមូក្នុងដីហ្មងអូមិនអាចចាំងវាល្អពេកទេណាកូនខ្ញុំណាហើយរៀនណាទេម៉ានអីចុះអឺណាទេម៉ានអីរៀនហើយវារៀនហើយឈប់រៀនអស់ហើយវាទៅធ្វើការនៅវិញហើយវាមកលេងផ្ទះថ្ងៃហ្នឹងហេហេតាអូអូណូណូណូបាត់ខ្លួននេះហូបអាចចុះមកអេទីជូមកខោខោអូជូមកខោឆាសោតណាទោះខ្លួនឯងចង់ល្អស្អាតសាក់លម្អខ្លួនក៏ដោយក៏ប៉ុន្តែផ្នែកនេះគេមើលមកអត់ខ្លួនឯងមិនល្អសាក់តែម្ដងវាបង្ហាញខ្ញុំចាំមែនថាមែនប្រកាសថាសាក់ហ្នឹងស្រីខូចណាបុកបុកមិនបានថាទេតែគេខ្ញុំគ្រាន់តែស្រឡាញ់សាក់ខ្ញុំមែនតែខូចខលណាខ្ញុំគ្រាន់តែស្រឡាញ់សាក់ណាយើងមិនខ្មាស់ផ្នែកញាតឲ្យខ្មាស់ផ្នែកមនុស្សចោះអើយអ៊ំឯងក៏មន់អីមកតែឥឡូវមកអត់ចង់និយាយឲ្យកូនវាឈួតទៅកូនឈួតអីច្រើនណាចែកហ្នឹងក៏ចឹងដែរក៏មិនល្អដែរអ៊ំឯងកូនស្រី12ចឹងអមឯងហូបបាយណាអត់ដែរទេថាបងបាយពូដើរបាយវត្តតឡែងកែហូនឥឡូវមកទៅហូបមួយទៀតខ្ញុំមកចឹងអើទៅបាយទៀតខ្ញុំកូនខ្ញុំក៏គ្រប់10ងោមើអញអើយកូនអញហូបបាយទៀតខ្ញុំមិនគេដូរ
គេជីម៉ូតូក៏មិនស្អីក៏គេជីម៉ូចុងពុំមួយមិនខ້ອຍមកទេណាមកញ៉ៃណាញ៉ៃសុបាយណាអត់បានតែគេទៅញ៉ាំកំមុំញ៉ាំកំមុំញ៉ាំកំមុំឡើងពេញភូមិបើគាត់ក៏គេមានតែមួយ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 ទេមកភូមិអត់ចិត្តទៀតតែគេទៅពីរឹកកំមុំឬកំមុំឬកំមុំនៅចុងភូមិអត់តែមានធំបោះមានតែញោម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 អូនចាក់អញចាក់ដាច់អូយបាត់តែអីអើយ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 បាត់តែមានរឿងអីផ្ទះស្រក់កឡោឡើងអីស្រក់តែអីអូនភ្លើភ្លើចឹងឃើញគេរួមមកអោបមកថាមស្អីអញផ្ទះងាប់ឡបបស្រឡាញ់អូនឯងហេះស្រឡាញ់ថៃហេះស្រឡាញ់មកអោបថាមគេចឹងចេះអានឹងចាប់ធ្វើជូខ្វៃអមេទៅជូខ្វៃអាប៉េនេះធួតខ្មៅអាប៉េនោះខ្មៅស្គមឬកបៃបបងជាកបៃអូនឯងអ្នកមើលកបៃហ្នឹងឯងគេកំពុងរួមមកអោបមកថាប់មកវាក់ដាច់កកអូយសាក់លុយទៅវិញឆ្លែងណានេះក៏មកប៉ះសាក់ទេមកក៏ភ្លៀងទៀតវិញទៀតចៅវិញទៀតចូលទៅនោកឆ្លែងណាអូយមកដៃមកដៃចောက်ប៉ាស្រឡាញ់ខ្ញុំណាចូលដល់ម៉ែដល់ឪកុំមកប្រភ្លីប្រភ្លើអោបថាប់នេះកុំវាយតម្លៃគេតាមការសាក់កុំចេញមកពៀលអោបថាប់គេចាំតើមើលទៅអូនស្រីតាតោះទៅប្រាក់ទៅអញទៅប្រាក់អញក៏បានទេឯចិត្តអងឯនេះខ្ញុំមិនគេផ្ដោតព័ត៌មានតាមរដ្ឋយោមកគេថាគេចូលសួរកូនថ្ងៃហ្នឹងអុចធូកបាន់ឲ្យតែគេចូលសួរឲ្យទៅការនៅខាងគេបាត់បាត់ថានៅចំៅទ្រូងកូនអូយណូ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 ឯខ្ញុំមកជួយអឃើញកូនរបងឯងមានប្តីមានអីចឹងខ្ញុំវាសប្បាយចិត្តយើកូនវាអត់ស្ដាប់ឪបដៅគ្នាអត់បានអឺមិនទៅទុកមកឲ្យភ្ញៀវវាមកវាក្រាំងកុយខ្លួនវាទៅអោមែនវិញឯកិនដល់ញោមឲ្យចូលសួរខ្ញុំប្រាប់ឲ្យថាខ្ញុំអត់បង្កាទេមានលុយមានកាអីកាវាផុតផុតទៅអូនៅវាដើរទេបតាមកចាស់រួមវាជ្រៀងវាសប្បាយវាអត់គិតអនាគតទេកូនអត់ដឹងម៉េចវាអូយសំខាន់ឲ្យតែគេស្រឡាញ់ចឹងឲ្យគេឲ្យផុតផុតទៅយើងមិនសូវបាក់ចិត្តចាស់ទៀតអើយបើទ្វាឲ្យឆ្កែចូលផងអូយអូយអូមើលអូមតានោះគាត់កើតជំងឺក៏ត្រាក់ដសៃញ៉ែតចូលនោះឯឆ្កែចូលនោះឯងតានេះឈួនផងអូយទៅឯងដើរយូរទេអើអូចិត្តចាស់ទៀតណែពួកអត់ឯងអូមិនអញមិនធូងដាច់ងាហើយអញវាសួរបាទនេះសួរស្មានតែក្មេងបាញ់ឃ្លីបាញ់សុកទូជម្រាបសួរអ៊ំអើយបាទសួរមួយនេះយកព្រមនៅក្រានខ្លួនឯងទៅអើយមកអើយខ្ញុំក្រាលឲ្យកាពីគ្រាមុនមានអ្នកផ្លូវចៅមហាទេពមហាមន្ត្រីមហាភក្តីបាក់ក្រុមបណ្ដាការហែចូលលវែងច័ន្ទលវែងជ័យកាពីថ្ងៃមានប្រសិលមិនធ្វើបានទៅផ្សារត្រាចទីផ្លែឈើសុបសារពើខ្លាចវាមានជាតិគីមីខ្ញុំក៏ស៊ីអស់ពាក់កដាលឥឡូវនឹងបាទឹកនាំមកផ្លែឈើ6មុខជូនខាងលោកមេបាខាងស្រីសូមលោកមេបាមានប្រសាសន៍បាទនិយាយឲ្យត្រង់អីមុនលបងមកលបងមកផ្ដល់ព័ត៌មានឲ្យដែរវិញបាទហ្នឹងហើយហើយខ្ញុំក៏មិនលាក់បាំងដែរខ្ញុំមានកូនស្រី2នាក់ហើយចឹងបើសិនជាកូនរបងអាទៅជ្រូកនោះវាច្រឡាញ់កូននំម្នាក់ណា
ឲ្យវានិយាយមកហៅកូនខ្ញុំមកសួរមកថាគេត្រូវគ្នាស្រឡាញ់គ្នាខ្ញុំក៏មិនទុកឯណារៀបចំឲ្យវាហើយហើយហ្មងខ្ញុំស្រឡាញ់ណាស់ឪអើខ្ញុំស្រឡាញ់ខ្លាំងហើយបាទមកចាំបាទតីថាតឡងឬហៅតឡងហ្មងទៅអេអត់តាន់ទេកុំហៅពួកនឹងដែរគាត់គេឲ្យប្រូក្រាមខ្ញុំក្នុងបន្ទប់ទឹកវាថាស្រួយស្រួយទៅហ่าទៅហើយទៅហើយកូនរបងមានតែអាម៉ាប់នឹងមួយទេហោតាមួយស្រួយចាំណាបាទឥឡូវចាំមើលកូនថាកូនមកឲ្យកូនហៅវាត្រូវគ្នានិយាយទៅកូននោះមិនបាច់សួរទេវាឲ្យមុនណាចឹងឥឡូវបានត្រូវរើគ្នាហើយខ្ញុំសុំមើលកូនស្រីបានទេបានមុនទេបាទមនាងសាក់ចឹងមែនខ្ញុំទៅញ៉ែមកឥឡូវចាំសំខាន់ហៅកូនមកមើលសិនមកឥឡូវសុំមើលកូនលោកបែបបានចុះខ្ញុំថាអេណៅឲ្យវិញកូនណានិយាយមើលនឹងមើលទាំងខោអាវឯងក៏មើលអត់ក៏អាវចាប់ពុកមកមកកូននៅជ្រូកមករើកូនចាប់ពុកចាកូនឯងទៅតំណតំណជាមួយអាជ្រូកនេះលើមកដល់ផ្ទះហើយឯងមកហើយប៉ាប៉ាហៅកូនមែនប៉ាប៉ាមកមកកូនដំណីបែបហ្នឹងបែបកូនតើឥឡូវមែនប៉ាឲ្យទៅស្អាតទៅថ្ងៃហ្នឹងឲ្យទៅស្អាតប៉ាមកឥឡូវមកលោកកូនអើយកូនទៅធម្មតាឬមកក៏ទៅទៅរហងៃអត់ទេមកមកផ្លែតឲ្យទៅវិញចុះចឹងតែមកផ្លែតឯណាប៉ាប៉ាអឺអូនំវាមានបែបបត់ត្រឹមត្រូវវីវីកូនកុំមកបងវាអាណាត់ទៅអង្គុយតែមិនស្រួលនិយាយថាមិនស្រួលវាវាយលោហើយគេស្រួលពូយីបាទពុកកូននឹងគេចាក់ហើយអើយអីមានណាគេតចាក់ណាស់ដេកឲ្យគេចាក់ហើយអើយអត់ទេពូឯងទៅតែបងឯងនិយាយឆ្លើយមែនថាកូននឹងគេចាក់ហើយមិនហ៎មើងងាយមែនអើយខ្ញុំមិនមើងងាយទេអាជីឯងអាជីបើឯងនាំអញទៅចូលទៅទាំងឲ្យវាស្រីស្អាតបាត់ទៅឯងពូអើយខ្ញុំស្អាតតែមានប្រឡាក់អាចណាអូយ no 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 អាជីឯងទៅទាំងបើឯងយកក៏យកតែឯងកាត់កាឯងចោលហ៎មកចឹងទៀងយកកូនស្រីណាសាក់ដូចជើងកាងទេពូជយើងស្លូតអូយអំមែនប្រកាសថាសាក់ជើងកាងណាឲ្យតែសាក់ជើងកាងចុះណែអានេះមិនគេហៅសាក់ជើងកាំងសាក់កភួនជើងញ៉ាំងហើយសបកក្រៅប៉ុណ្ណឹងខាងក្នុងហេសុយរលួយអើយពួកឯងក៏មើងងាយគេពេកមកដបងចប់ឡអើតាមធូកអើអាជីតាស់ទៅផ្ទះវិញអើអត់ទេអើយស្រឡាញ់គេឯងស្រឡាញ់ឯងស្រឡាញ់ទៅរួចឯងមើលសាក់សិនទៅរុកខ្លាជប់ឡើងស៊ីអញអីស្អាតស្អាតឯងមើលទៅវាមិនដែរទេមកទៅផ្ទះយើងវិញពុកពុកគេអត់យកកូនហ៎ហើយបងខ្ញុំសុំទោសពូជខ្ញុំអត់មានសាក់អញ្ញែអញ្ញៃចឹងទេមេបាកាច់មេបងឡូវហើយមកមកមកកូនមកមកមកហ្នឹងហើយអីទេសុំអានេះទៅវិញមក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 អើអេមានតែឃើញហ៎មានដៃមានជើងមានដៃមានជើងឲ្យវាវិញណាកូនអញ្ចាក់គេ20000ណាហ្នឹងអត់តឲ្យអើខ្ញុំស្រឡាញ់កូនហ្នឹងអត់ទេខ្វែស្រីហ៎មកទៅចែកយើងវិញអូនឯងឃើញអត់ថោកទៀតស្រឡាញ់មិនចេះប្រអប់ឲ្យយកឲ្យបានឥឡូវចេះទៅណាខ្ញុំនិយាយមែនណានេះឥឡូវនឹងកូនវាសាក់ទាំងពីរនេះឥឡូវវើបើថាអ្នកណាមិនត្រូវទេរបងឯងយកមួយខ្ញុំយកមួយទៅអំដូចអត់ចេះអីនិយាយផ្សេងឯងហេខ្ញុំជួយឥឡូវពុកប្រាប់មែនណាកូនឯងសាក់ដើម្បីល្អខ្លួនមែនសាក់ដើម្បីឲ្យឃើញស្អាតតែភ្នែកគាត់មើលឃើញមកគាត់ថាយើងវាមិនល្អស្អាតតែហើយហើយលោកសុខកូនឯងសាក់មកចឹងវាចំណេញអីទៅវិញវាបានអីទៅវិញហ៎វាបានបានគេរីកគុណបានគេស្រីឲ្យនឹងហើយឥឡូវខ្ញុំថាប្រុសប្រុសគេបរោះបរោះគេមានសាច់ដុំគេមានអីគេសាក់មកវាស្អាតវាសង្ហាវាលយហើយឥឡូវធ្វើម៉េចពុក
លុបចេញមិនកើតតែលុបផ្លែសាច់ទេអញ្ចឹងបានថាហ្នឹងឥឡូវសួរទៅពេលសាក់អញ្ចឹងវាបានអីមកវិញខ្ញុំលិតតែ2ខែជ្រះហើយឥឡូវកាត់ជើងចោលកាត់ជើងចោលចឹងខ្លួនឯងមុនໄວគិតផងគិតពីខ្លួនឯងផងគិតពីអនាគតខ្លួនឯងផងយើងល្អដល់ពេលគេចេះម៉ៃមិនល្អអញ្ចឹងវាបាត់ទៅបកស្រ័យអីបើមិនដល់យើងគុំសាក់យើងធ្វើខ្លួនធម្មតាធម្មតាវាល្អបាត់ហើយចង់ចាប់ពីថ្ងៃហ្នឹងកូនស្រីខោជើងវែងរហូតឯងចិត្តចិត្តអញបាក់ភ្នែកមើលមកឡើងមកឥឡូវតែក្រោយគាត់ថាគាត់តានាលិតឲ្យជ្រះអាសាក់ហ្នឹងលិតតែ2ខែអស់ហ្នឹងអូយតាចង់សាក់ចឹងអត់ល្អណាពុកណោយើងស្រីយើងស្រីវាថាតាមចំណង់ចំណោចិត្តរបស់គេបើគេចង់សាក់ក៏សាក់តែក៏ប៉ុន្តែសម្រាប់ខ្លួនឯងឃើញទេពេលរកគេអ្នកភូមិអ្នកស្រុកញាតិចិត្តខាងគេមកគេថាយើងមិនល្អចុះឥឡូវធ្វើម៉េចទៅពុកឲ្យជាប់ចឹងហើយជាប់ចឹងពុកមកចឹងហើយចៃអើយខុសហ្មងហ្នឹងនិយាយមិនគួរណានាំគ្នាទៅធ្វើអត់ទេតាមប៉ិតទៅខ្ញុំទៅវិញខ្ញុំលុបចេញវិញឯងអានេះខ្ញុំប៉ិតតើខ្ញុំប៉ិតតើប៉ិតទេប៉ិតហ្នឹងឈូសចេញហ៎នេះប៉ិតទេវាផេះៗហ្នឹងវាចាំងលបប៉ិតមែនហ្នឹងប៉ិតមែនខ្ញុំចាំសាក់ចិត្តពុកខ្ញុំធានាថាខ្ញុំលិតតែមួយខែដាច់អស់មែនខ្ញុំចាំសាក់ចិត្តបានអធិស្ឋានទៅណាយ